បាទជម្រាបសួរបងប្អូនអស់គ្នាសាជាថ្មីម្ដងទៀតដែលចូលទស្សនាវីដេអូខ្ញុំបាទវិជ្ជរិនបងប្អូនទាំងត្រីថ្ងៃខ្ញុំថតចេញពីផ្ទះនេះគឺយ៉ាងណាខ្ញុំបានបាទ order បាទទិញ drone មកពីខាងទីតានីភ្នំពេញហ្នឹងគឺ order ម្សិលមិញជូនអ្នកមីងនៅខាងសហរដ្ឋអាមេរិកហ្នឹងឥឡូវនេះគឺបានមកដល់ផ្ទះខ្ញុំហើយបាទ drone បានមកដល់ផ្ទះខ្ញុំបងប្អូនបាទស្អប់តោះឃើញ drone ហ្នឹងបងប្អូនស្អប់ហើយយើងបើកមើលទាំងអស់គ្នាបងប្អូនបាទខ្ញុំមកឲ្យបងប្អូនមើលដែរឥឡូវខ្ញុំដោយសារខ្ញុំបាទជាប់នេះផងបងប្អូនជាប់កាន់កាមេរ៉ាមួយដៃមួយហ្នឹងសម្រាប់នេះខ្ញុំចូលកាមេរ៉ាទៅចឹងបាទឥឡូវខ្ញុំបើក drone ហ្នឹងបងប្អូនអត់ drone ហ្នឹងគ្រប់ drone ខ្ញុំទិញមកអត់ដល់សម្រាប់បងប្អូនដល់សម្រាប់ហ្នឹងខ្ញុំអត់ទេខ្ញុំបាទត្រូវមកដល់កន្លែងខ្ញុំហើយព្រោះថាកាមេរ៉ាខ្ញុំនឹងវាខូចនៅមីក្រូហ្វូនហើយបាត់ជាមីក្រូហ្វូនទៅដែរព្រោះថាកាមេរ៉ាខ្ញុំមួយដែលខ្ញុំកំពុងប្រើនេះគឺកំពុងវាខូចមីក្រូហ្វូនខ្ញុំក៏បានជាមីក្រូហ្វូនក្នុងនឹងមួយមកដែរមីក្រូហ្វូនតម្លៃ50ដុល្លារនេះមកត្រូនបងប្អូនមកដល់ដៃខ្ញុំហើយខ្ញុំបើកអបសិនព្រមចូលកាមេរ៉ាយកអានេះមកបោះចូលមីក្រូហ្វូនដែរហើយទីទីមីក្រូហ្វូននេះមួយដែរបងប្អូនមីក្រូហ្វូនគឺតម្លៃ50ដុល្លារមីក្រូហ្វូនសម្រាប់ភ្ជាប់ជាមួយកាមេរ៉ាដែលខ្ញុំនិយាយហ្នឹងបងប្អូនឃើញសូវលុយសលេងច្បាស់ហើយខ្ញុំភ្ជាប់ជាមួយនឹងមីក្រូហ្វូននេះសិនទាំងនេះខ្ញុំបើកប្រអប់ថ្មីដែរទាំងមីក្រូហ្វូនទាំង drone ខ្ញុំនឹងបើកមកចាស់ទៅតេសមើលសិនបងប្អូនអូអានេះមីក្រូហ្វូនបាទមីកមីនីបងប្អូនមីកនេះដល់កន្លែងខ្ញុំសាប់ជួបជាមួយនឹងត្រូហ្វូនសិនបងប្អូនអូមានកំពងពុតមួយទៀតក្លោទៅគេអូហត់ទេមិនអូមានឡាំងគូផ្លាមមានតែមួយតែឡាំងគូអូអេមតើមិញសាលបងសិនបងប្អូនយើងផ្អាកវីដេអូសិនខ្ញុំសាកមិញសិនជាប់ទីសិនបងប្អូនបាទឥឡូវខ្ញុំជាប់បានណាបងប្អូនមិញនេះបងប្អូនបាទឥឡូវខ្ញុំជាប់បានហ្នឹងបងប្អូនមិញវាណាប៉ាត់ហ្វកឃើញហ្វកឃើញមកខ្ញុំបាទឥឡូវខ្ញុំជាប់បានណាបងប្អូនមិញដែលខ្ញុំនេះមិញហ្នឹងឥឡូវជាប់ជាមួយនឹងមីក្រូហ្វូនរបស់បានហ្នឹងមិញនេះគឺមិញរបស់ក្រុមហ៊ុន DJI Mini បងប្អូន DJI Mini អានេះមិញ Mini បងប្អូនមិញឈ្មោះ Mini បាទខ្ញុំទិញជាប់បានណាបងប្អូនឥឡូវខ្ញុំដាក់មីក្រូហ្វូនតែម្ដងដើម្បីនិយាយសលេងទៅបងប្អូនច្បាស់ជឿច្បាស់ហើយខ្ញុំជាប់បានណាបងប្អូនមិចហ្នឹងគឺតម្លៃ150ដុល្លារបងប្អូនមិចនេះឥឡូវខ្ញុំទិញមកហើយមានឧបករណ៍វាមានអត់បានទីស្រួលបួលបងប្អូនវាឧបករណ៍វាមានមិញមិចតែមួយបងប្អូននេះឆ្នាំសាកវាបាទបងប្អូនមើលសោះខ្លាចបងប្អូននៅខាងប្រទេសកម្ពុជាយើងក៏ចង់ទិញក្នុងនោះថាមានអីខ្លះអានេះវាដាក់ស្អីមកខ្លះចេះខ្ញុំមើលសិនបាទនេះគឺអានេះគឺជើងសាកវាបាទជើងសាករបស់មិចហ្នឹងក្នុងប្រអប់ហ្នឹងមានមានអីខ្លះខ្ញុំបើកបងប្អូនមើលសិនបាទនេះគឺថង់ទេអានេះគឺមានអានេះជាអានេះរោមរោមនេះវាដាក់ដល់នៅ2ប្រហែលមិចមានតែមួយហ្នឹងបងប្អូនមិចមានតែមួយក្នុងហ្នឹងមានខ្សែសាកមួយបាទខ្សែសាកធីបស៊ី1ហើយក៏ប៉ុណ្្នឹងឯងបងក្នុងហ្នឹងមានអីទៀតហ្រងបាទមានតែប៉ុណ្្នឹងឯងបាទឥឡូវយើងបើកត្រូនម្ដងបងប្អូនបាទបើកត្រូនម្ដងបាទត្រូននេះគឺខ្ញុំទិញទៅឲ្យអ្នកមីងនៅខាងសហរដ្ឋអាមេរិកហើយមកពីសហរដ្ឋអាមេរិកទៅខាងមង្គលបរិយហ្នឹងបាទហូបប៉ុណ្ណេះក្បោបគេនេះបងពួកគេអែមដែរបាទឥឡូវខ្ញុំបើកត្រូនម្ដងនេះត្រូនបាទត្រូននេះគឺត្រូនម៉ាកម៉ានេះម៉ាកតោះសាញ់ខ្ញុំមកគេ set up ពីនោះមកស្រាច់ហើយ DJI Air 3S នឹងចេញនៅក្នុងខែវិច្ឆិកាយើងណែខែវិច្ឆិកាខែតុលាទេឥឡូវយើងសាកបាទធ្វើតេសទាំងអស់គ្នាបងប្អូននេះបាទអញ្ចឹងខ្ញុំអត់បានប្រើដែរអញ្ចឹងខ្ញុំមុននឹងយកទៅបរិញ្ញាបត្រគាត់ខ្ញុំត្រូវបាទត្រូវសាកមើលខ្លួនឯងសិនបងប្អូនថ្មី
បោកខ្លាញ់ចាប់ដាក់កែស្រួលសិនបាទមកពីភ្នំពេញបងប្អូនអូដឺមសាល់មិញហ្នឹងមកដល់ថ្ងៃនេះជើងត្រូននេះម៉ាក Air3S បាទ SCS ហ្នឹងគឺតម្លៃក្នុងមួយហ្នឹងគឺ2000អស់1285ដុល្លារលោកខ្ញុំបើកសិនក្នុងប្រអប់ហ្នឹងមានខ្លះចុះមិនក្នុងប្រអប់នេះមានតែឲ្យនេះស្លាបស្គូហ្មងស្លាបស្គូប្រហែលគូនេះខ្ញុំបើកចុះលាក់ប្រអប់ខ្ញុំបើកស្លាបស្គូប្រហែលគូឲ្យបងប្អូនមើលសិនហើយបងប្អូនចង់ដឹងណាព្រោះសារបងប្អូនតាមតាមវីដេអូខ្ញុំក៏ចង់ថាត្រូននឹងទិញមកបានខ្លះនេះស្លាបស្គូហ្នឹងគឺចំនួន3គូបាទ3គូស្មើនឹង6ដាក់ចូលវិញសិនអានឹងឈុតខេមបូបាទឈុតខេមបូដាក់ចូលវិញហ្នឹងរបស់អ្នកមីនសហរដ្ឋអាមេរិកឥឡូវបើកមកអូបងប្អូននេះប្រអប់ថ្មមកធំណាស់បងប្អូននេះថ្ម3គ្រាប់ហើយនេះគឺរីម៉ូតបាទពេលលេវាខ្ញុំសាកមើលសិនបើសិនខ្ញុំមកដែរបានប្រើដែរខ្ញុំមុនទៅបរិយាគាត់ខ្ញុំប្រើសិនបាទបងប្អូនរីម៉ូតវាយើងភ្ជាប់វាស្រួលបួសសិនមុននឹងយើងទៅបរិຫານបរិយាគាត់ខ្ញុំសាកនៅណេះសិនគេមាន3 memory 128GB ដែរបើកមកហើយអូខ្ញុំនេះបងប្អូនបាទនេះគឺ drone បាទមើលសិនបាទនេះបងប្អូននេះស្អាតចេះបងប្អូននេះបាទលោកខ្ញុំជឿទុកយល់គាត់ថ្មីបកកែសម្ដងលោកខ្ញុំដាក់រៀបស្រួលសិនតបមកគឺមានស្អីទៀតអូខ្ញុំមានអានេះគឺចំអូអានេះគឺបងប្អូនគឺអានេះគឺឡែនណាឡែនវាថាការពារអាប់ការពារថ្ងៃការពារអីចឹងណាវាមកមកឈុតតែម្ដងបងប្អូននេះនេះការពារកងថ្ងៃកងអីចំអានេះបើកមកចេះពីបងប្អូនខ្ញុំយកកាមេរ៉ាមកចិត្តពីសំដីសារកាមេរ៉ាឆ្ងាយពេកហើយបងប្អូនមើលដឹងបាទសារកាមេរ៉ាឆ្ងាយពេកបងប្អូនអូខ្សោយឡើយអូខ្សោយប៉ាងនេះខ្សោយស្ទាក់មែនទេបងប្អូនវាប៉ាងអស់អស់បងនេះសារកាមេរ៉ាស្រួលបោះបាទបងប្អូននេះលែនអាវាមានប្រពាក់នឹងនេះនឹងការពារកម្ដៅថ្ងៃអាកងថ្ងៃបងប្អូនមានការពារកម្ដៅថ្ងៃទេវ៉ាឈុតនេះអែមបងប្អូនស្រីថ្មីនេះអែមបាទអានេះដាក់ចូលវិញសិនព្រោះយើងទិញរបស់ថ្មីហើយថាយើងបើកទៅហើយថាអត់មានស្ថង់អត់មានអីថារបស់មកទឹកអីចឹងណាពីរបស់ថ្មីគាត់ទេហើយមានអីនេះអត់ពេលរួចហើយរួចយើងដាក់អស់ហើយមានអីទេអស់អស់អស់ស្មាត់នឹងមានមើលមានអីទៀតអត់អូមានគាត់អស់ទេបងប្អូននេះគឺមាន free បាទ memory 128GB មួយគ្រាប់បាទបើក 128GB ហ្នឹងសិនព្រោះយើងត្រូវសាកធ្វើ test សិន128GB មួយគ្រាប់មកយកដាក់សិនមកអញ្ចឹងត្រូននេះខ្ញុំអត់ដែរប្រើដែរបងប្អូនដាក់ថ្នាក់ថ្មីចេះមើលសិនអូនដាក់តាមគូក្រោមនេះដាក់តាមក្រោមបងប្អូននេះ memory វាមកឥឡូវខ្ញុំដឹងថាថ្មវាមានប៉ុន្មានភាគរយដែរបន្ទាប់យកមកដល់ថ្មីថ្មីដែរមកអញ្ចឹងយើងមើលសិនអាដុំសាកដើម្បីដល់ណាណីទេអូវាអត់ខ្សែបាទក្នុងនេះមានគេហ្វ្រីឲ្យខ្សែមួយហើយនឹងខ្សែវាយមួយបាទជួកមានអីទៀតអត់មើលសិនបាទឥឡូវអស់ហើយមានតែប៉ុណ្្នឹងហើយខ្ញុំសាករៀបចំសាកមើលរបស់សាករបស់បងផុសសិនទៅដល់កន្លែងសិនខ្ញុំយកតម្រៀនគាត់រៀននឹងប៊ីងនៅខាងមកពីសហរដ្ឋអាមេរិកខ្ញុំរៀបចំសាកមើលសិនព្រោះត្រូននេះត្រីថ្មីអញ្ចឹងអែមដែរបងប្អូនបងមិនចេះតែទីចាអីយ៉ាអីយ៉ាអានេះវាឲ្យទាញមកចាហៀងរួចទាញចុះក្រោមទៅចាហៀងអូទាញមកចាហៀងចុះអានេះបើក្របអស់បើអត់មកអរោតែដល់ឃើញមានស្អីខ្លះចាចានេះមានកលាក់ស្អីវាអូចុចមិនខ្លាច់សោះទៅជាងមកក្រោមហើយដោះចៃសិនពួកយើងមានអីអានេះអាថ្មថ្មីគេមានបកការពារចៃដោះចៃសិនហើយយើងសាកបើកវាមើលសងពូ
សក់បាក់វាមើលអានេះអត់អត់នេះទេបងប្អូនអត់អត់អត់វាថាវាអត់អត់ចាញ់ខ្យល់ទេណាបងប្អូនត្រូវចាំបើកវាមិនសិននេះផ្លេច2យកផ្លេច2ត្រូវចាំបើកវាសិនអូស្មោះពេញល្អបើគេតាបាទឥឡូវខ្ញុំដាក់ទៅខាងនោះសិនបងប្អូនទៅខាងវាខាងនោះដើម្បីបាទសាក់មើលបងប្អូននេះត្រូនបាទមកខ្ញុំសាក់មើលសិនបោះថ្មីផងនៅសាក់ដោយសារខ្ញុំបែរកាមេរ៉ាត្រង់ហើយខ្ញុំបែរកាមេរ៉ាមកសិនបាទឥឡូវយើងសាកមើលដ្រូនរបស់ខ្ញុំបងប្អូននេះបាទដ្រូននេះគឺតម្លៃ1285ដុល្លារហើយខ្ញុំគាត់ដោយសារគេ set up ហើយយើងសាកបងប្អូននេះបោះចេញពីផ្ទះខ្ញុំតែម្ដងយ៉ាមានបានកាមេរ៉ាទាំងខាងនោះសម្រាប់កាមេរ៉ាខាងនេះវារៀងនេះបងប្អូនវារៀងកងថ្ងៃខាងមកខាងនេះបណ្ដោយឲ្យឆ្ងាយតិចទៅយកដាក់ឡើងហ្នឹងបងប្អូនឲ្យសាញ់ខ្ញុំធំនេះឯងនេះឯងចឹងពិបាកធ្វើតេស្តដ្រូនហ្នឹងព្រោះខ្ញុំនឹងដាក់វីដេអូនៅក្នុងវីដេអូកាមេរ៉ាទៅហើយបាទបាទបងប្អូននេះកាមេរ៉ាមើលបាទត្រូវហើយទៅហើយបងប្អូនបាទបាទឥឡូវខ្ញុំអត់ត្រូវបានថតទេឥឡូវបាទជម្រាបសួរបងប្អូនទាំងគ្នាថ្ងៃនេះខ្ញុំមកដល់ផ្ទះអ្នកមីងនៅខាងមង្គលបរិយទៀតហើយបាទមកព្រៀងគាត់ផោះត្រូននេះត្រូនថ្មីបងប្អូនឥឡូវនេះខ្ញុំមកដល់ផ្ទះគាត់ហើយចឹងខ្ញុំរៀបចំព្រៀងគាត់នេះផងព្រៀងផោះទៅប្រាប់គាត់ខ្លះខ្លះហើយអានេះមានជើងវាទៀតអានេះផងខ្ញុំតានេះកាមេរ៉ាឯងអានេះជើង1300អានេះថតអ្នកលេងវាអានេះកាមេរ៉ាថតគេ1300ថតអ្នកលេងអេអានេះកាមេរ៉ាបាទអរេអានេះផងខ្ញុំតាមានជើងគេជើងគេបងនេះអានេះកាមេរ៉ាអានេះកាមេរ៉ាជើងរបស់វាមានអ្ហ៎ជើងគេជើងគេអេជើងស្អីវាមានជើងហ្មងបាទជើងនឹងអានេះមានជើងត្រូនមានជើងមកពីណាអានេះគេចាប់ចាប់ជើងនេះហ៎អានោះវាមានស្រាប់អត់ដល់តាបងអេចាប់ជើងនេះអាជើងណាអានេះកាមេរ៉ាតើអូនឯងចង់ថតខ្លួនឯងថតមិនចាំបាទអានេះកាមេរ៉ាតើបងកាមេរ៉ាញ៉ៃអាដ្រូនអូនឯងចង់ថតនេះឯងចង់ថតខ្លួនឯងថតថតខ្លួនឯងយើងអូអូនថតនេះតើថតថាងនោះឯងមិញពោះបាទបាទបាទជើងមានជើងគេអានោះមានកាមេរ៉ាវាថតវាលើតើថតយើងយើងកាត់ដល់នោបាទបាទនេះវានៅកាមេរ៉ាធ្វើឲ្យវាយើងដាក់កាមេរ៉ានេះខ្លាំងវាជាប់យើងអត់ទេយើងបទៀងយកពង្វិលកាមេរ៉ាតាមចិត្តយើងចង់បាទយើងចង់ពង្វិលនេះបើតាមហ្នឹងអានេះវាមានអាស្រាប់យើងចាប់យើងដើរវាដើរតាមយើងក៏មានដែរតែអានោះគេវាចាប់ជើងគេអីបើនាំថតអីថតតាមអីដែលយើងចុះសັບសាយអីយកនេះអីត្រូវគេមានជើងគេហើយវាឲ្យឈោតត្រាស់អានេះឯងអានោះវាមានឧបករណ៍ផ្សេងទៀតដឹងអានោះដែលមានអានេះអត់ស្រូបទៅលេងអានេះអត់ទេអានេះគាត់ទៅយករូបភាពតាបាទស្រូបទៅលេងអានោះអានេះមានស្រូបទៅលេងបានទៅរូបភាពអំជើងគាត់ឯងអំជើងហ្នឹងជើងមួយហែកជើងបាទអានេះមីក្រូហ្វូនណាជើងហែកអានោះហែកជើងប៉ុណ្ណាទៀតប៉ុណ្ណាអានេះសម្រាប់កាមេរ៉ានេះតាជើងកាមេរ៉ាអានេះថ្មផ្សេងហ៎អានេះថ្មផ្សេងទេពូថ្មវានៅក្នុងនឹងថ្មវានៅក្នុងនឹងឆាយបងបាទបាទដោយទូរស័ព្ទយើងអញ្ចឹងពេលថ្មវាសល់ពីកាមឯណោះខ្ញុំលោតប្រភេទមកកាមមកកាមទៀតមកមើលហោះនេះសាក់ផឲ្យគាត់នៅមិនទាន់សាក់ណាខ្ញុំយកមកដល់យកឲ្យមកដល់ហើយសាក់កំតិនសាក់យូរយកខ្ញុំសាក់មើលហើយមើលគាត់សាក់តែតែមើលអត់ខ្វះខូចថាខូចថ្មអត់អត់ទេថ្មបានតែប្រើអស់ចាំឆាជទេប្រើមកអស់ឆាជអត់ល្អទេតែរបស់ថ្មីហ្នឹងថ្មីអានេះណៅទេមិញណៅទេថ្មីបាទសាក់នេះសិនទៅឲ្យគាត់សាក់មើលតិចសិនទៅថ្មយើងសល់ច្រើនទៅគាត់ចង់សាក់មើលដាក់ឆាជទៀតអូកំតោបាហាយ៉ាដាច់ដៃអានេះដាច់ដៃចុះបាទចុះមើលថោសាក់ថ្មវាសិនទៅយ៉ាថ្មវា3គ្រាប់សាក់ងាយពេញទេណាអូចាក់ទុកចោលបាទឲ្យតែគេដឹងឲ្យដឹងតែរៀបដឹងហើយមិញដឹងចង់ខ្ញុំចេះប្រាប់ឥឡូវមកទៀតប៉ាវាជួយអានោះខ្ញុំចិច power អស់ហ្នឹងហ៎ពីរដងមិញពីរដងពីរដងចិច្ចអូចេះពីរដងជាប់មិញសាក់វាលោសមិញដល់ភ្លើងអត់បាត់ដល់បាត់ដល់ណោដែរចេះពីរដងចិច្ចពីរដងទៀតអើចិត្តទឹកទៅបាទចេះបាត់បាត់ហូពីរដងឲ្យហូទៀតបាទហ្នឹងហើយពីរដងឲ្យហូចូលរលត់អស់បាទអានោះដល់លើកមកបាត់ចាំនោះអានោះលើកមកបាត់ភ្លើងហ្នឹងអានោះដល់ភ្លើងយើងទាន់បាត់ណាមកពីយើងចុះឆ្ងាយពេកទេចុះអានោះចុះគូតនេះអានេះជួយនេះអា
ចាំបាត់ក្រោយចាចាជួយស្លាប់រឹងរឹងឲ្យដាច់ដៃហ្នឹងឲ្យកៅកៅតាន់បាទនេះបាត់នេះក្រោយក្ដៅអេហាក្ដៅតែមិនក្ដៅពីរដងពីរដងដូចគ្នាពូចូលវាឲ្យវាបាត់ឲ្យវាបាត់លោសិនឲ្យវាបាត់លោសិនឲ្យចូលចូលឲ្យវាបាត់សិនឲ្យវានឹងសិនពូនឹងសិនបាទជាប់ទៅបាត់ហើយបាទឲ្យឲ្យបាត់វាមើលអានឹងបាត់អាក្រោមមុនពូអាក្រោយមុនបាទអាក្រោយមុនបាត់ទៅណាទៅមកបាត់ក្រោមមកក្រោមបាត់ក្រោមចែបាត់ចែក្រោមបាត់ក្រោមចែអូបាទបាត់ក្រោមអញ្ចឹងបាត់ក្បាច់ស្រួលពូបាទបាត់ក្រោមនេះស្លាបវាព្រមវាមកវាយើងវល់ស្លាបវាទៅចាចង់បាត់ស្លាបវាចាបាទខំមួយបាទបាទនឹងក្បាលបាត់បំជាហៀងបំរាមជាបាទបាត់អាក្រោយមុនអាក្រោយមុនបាទព្រមស្លាបវាបាទក្រោយបាត់មុនបាទអញ្ចឹងខ្ញុំចាចាចាត្រូវហើយព្រោះយើងចង់ដកថ្មវាចាញ់គឺមានកលឹះវាពូកលឹះវាដោះថ្មនេះកលឹះវានេះដោះថ្មយំសានេះកលឹះវាចិច្ចនេះពូបើកទៅហើយតិចមកមានកលឹះវាសងខាងហើយបាទមានកលឹះវាសងខាងដកបន្តនោះបើកចាំពូបើកចាំណានេះនេះកលឹះនេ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 ះបាទស្បែកសងខាងបាទពើបមកចិច្ចពើបមកចិច្ចចិច្ចចិច្ចពូចិច្ចមកបាទតាមបិទចិច្ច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 មកចិច្ចជាប់មកនេះចុចទាញបាទចុចទាញបាទរុញម្ដងទៀតបងរុញចូលវិញចុចទាញមកសាក់មើលអត់ដឹងបាទហ្នឹងលឺផ្សឹបទៅវាជាប់ហូចុចទាញមកនេះហែកបានទៅបាទហែកបានហើយបាទហ្នឹងហើយថ្មវាឆ្លៃបាទចាគេខ្លោបានដល់3គ្រាប់3គ្រាប់យើងយកអាខេមបូអាឈុតធំយកឈុតតូចទៅអស់ដាក់មួយអស់ដាក់មួយបាទអស់ដាក់មួយបានអានោះយើងប្រើបានយូរបានយូរអានេះតោះតែមួយហ្នឹងឈោលខ្ជិលហ ូឡង twon ចឹងមកបាទ20 30 40 40ពតអ៊ីហ្នឹងឯមុនហ្នឹងហ្នឹងហើយហ្នឹងហើយគេថតវាប្រហោះកាន់វាមកដល់30អាធំហ្នឹងគាត់ជាប់ចិត្តដែរគាត់ទិញមកពីប្រហោះឲ្យមើលហ្នឹងតិចស្រួលប្រើស្រួលស្រួលប្រើស្រួលប្រើខ្លាំងបាទដាក់ថ្មមកហើយដាក់ម្ដងទៀតបើចាំតែគេថាបញ្ចូលគេប្របាក់បញ្ចូលហ្នឹងអាទូរស័ព្ទយើងហ្នឹងអូអាហ្នឹងពូអាស្រីទៀបពូស្រីដូចគ្នាបាទស្រីទៀបប្របាក់ប្រើទូរស័ព្ទបាទប្របាក់ប្រើទូរស័ព្ទស្រីទៀបអានេះអាបាយប្រើទូរស័ព្ទទេអានេះប្រើទូរស័ព្ទវារីម៉ូតអូឈប់ពេលពូឈប់ពូអាហ្នឹងពេលបើកយើងបើកអាលើមុនវិញបាទយើងបើកក្រោមមុនឯងវាខុសគ្នាបាទលើពេលបាត់អាក្រោមអូខេបាត់អាក្រោមអាក្រោយក្រោមហើយក្រោយទៀតទីចក្រោមទីចក្រោមទីក្រោមចក្រោមចាំក្រោយចក្រោមទីចក្រោមអត់មានទីហៀងហៀងបាក់ណាបាក់តែបាក់ខូចតែបាក់អស់ថ្លៃណាពួកគ្រឿងប្រឡាស់វាថ្លៃណាបាទហ្នឹងបាទបាទបាក់ពីរដងបាក់ប៉ក់ពីរដងពួកបាទពីរដងនេះជាប់ដល់បាទជាប់ឡើងចាញ់ហើយបាទបាទហ្នឹងនេះអាថ្មបាទបាទថ្មយើងអស់ហ៎បាទថ្មយើងទេថ្មយើងតោះអត់សានអីហេច្រំឆេះវិញឲ្យគាត់ឡើងច្រំឆេះស្ដាច់ដៃប៉ិនដាច់ដៃហ្នឹងមិនទាន់បាទថ្មគាត់អត់ដែរនេះប៉ិតនោះមុំតែអានេះបាទអ្មាក់អូហ្នឹងវានេះខ្លួនវាទេបាច់បាក់អូតូខ្លួនវាអូតូខ្លួនវាអូជើងវាស្រាច់ទៅបាទជើងវាស្រាច់ចាញ់ដំណើឲ្យវាចាញ់សិនវិញចាំឲ្យវាចាញ់ភ្លើងខៀវបាទឲ្យវាចាញ់ភ្លើងខៀវឲ្យវាចាញ់រូបចាញ់អីអស់មកជើងម៉ែនឹងរត់អស់ខ្លួនហ៎បាទឲ្យចាញ់គ្រប់រូបសិនអោចៃសិននេះចាញ់រូបបាទចាញ់រូបហើយអានេះចិត្តតែចាញ់សអញ្ចេះហោះបានអមីបាទតើវាអាក្ហមអានេះហោះឡើងវាចាញ់បាត់ក្ហមហើយបាទចង់បោះហោះបាទអានោះចាញ់រូបថតរូបមិញអាហ្នឹងអានេះបាទអាហ្នឹងស៊ូមយល់ហើយបាទឃើញទាំងអស់មើលសិនឃើញអញនេះឃើញតដល់ណាក៏ឃើញដែរតដល់ណាចូលមកកាមេរ៉ានេះសាហាវមែនឃើញអត់បាទបាទបាទមីងមុននឹងអានេះវាចូលលឿនលឿនមីងតោះយើងកាច់មកនេះមួយសិនរួចយើងបកនេះមកវិញបានលឿនបាទបាទបាទឃើញទាំងអស់ណាអើយនេះរូបឯងឃើញត្បូងទៀតដល់ទៀតហ្នឹងមកអីផំបាយចូលទៅឆាយមើលអត់ឃើញអត់បាទលឿនទៀតមកបាទមីងចង់បាទធ្វើមកគ្រោះជិះខាងណាសិនមីងឆប់មិនទាន់ឲ្យវារត់នឹងនេះបានថតរូបបានជិះទៅថតគ្រប់បាទបាទហ្នឹងហើយជាប់បាទសួរគេពេលថតជាប់ហើយព្រីនចេញទៅមិនអីគាត់ដាក់ USB នឹងអានត្រូនមិនមានដល់នេះទេណាចាហ្នឹង USB មានវាដូចតែទូរស័ព្ទយើងបាទដូចទូរស័ព្ទយើងបើមានខារ៉េដឺយើងយកខារ៉េដឺដោតក៏បាទ
ដោតហ្នឹងអាហ្នឹងទេយើងមកយើងខារ៉េដឺយើងដោះ memory ដោតក្នុងខារ៉េដឺតែលឿនដែរទៅពីម្ដងមិនតែញ៉ាំ memory នឹងឲ្យទឹកឲ្យមកណោរះតែមានអាហ្នឹង memory មានទៅបាទគាត់ USB ដោតយកបណ្ដោយបាទមកមើលប្រតិបត្តិទេអ្នកកុំព្យូទ័របាទដូចបាទដូចទូរស័ព្ទយើងដែរតែមើលប្រតិបត្តិទេអ្នកស្រោមមកនេះអូដឹងហើយដឹងស្អីបើខ្លួនមើលការយ៉ាងជួយសួរតើផ្លៃបានបាទចាំផ្លៃផ្លិចបាទមើលទៅមិញមកមកនេះទៅមកយើងមើលរូបវិញអញ្ចឹងយើងវល់មើលរូបវិញយើងក៏មើលនេះយើងក៏មើលទូយើងក៏មើលត្រូនយើងមើលរូបយើងតែត្រូវចាប់ប្លង់អត់បាទហ្នឹងហើយពេលមើលចង់មើលខាងណាបាទយើងអាចមើលយ៉ាយ៉ាលោយ៉ាអូមីងយើងបោះទៅឆ្ងាយទៅខ្ញុំបោះឆ្ងាយនេះវាមានអាឡៃមួយវាមានសញ្ញាយថានេះផនរឿងនេះយ៉ាឆ្ងាយនេះអាអេយើងបាទយើងហោះទៅឆ្ងាយវាសញ្ញាព្រួយវាបាត់មកយើងបានបកមកយើងវិញព្រោះចម្ងាយអានេះនៅចម្ងាយមួយតោះសិនបងវាមួយមួយសិនណាមើលថ្មបាទបាទចូលបងគេថ្មវាមកខ្លួនវាមកខ្លួនវាប្រាប់យើងអានេះកំពស់យើងកំពស់20ម៉ែត្រផងនេះអានេះចម្ងាយចម្ងាយពីយើងហ្នឹង5ម៉ែត្រ4បាទអានេះកំពស់បើយើងចង់ហោះឲ្យឆ្ងាយយើងខ្ពស់ដូចមកត្រឹម20ម៉ែត្រឬ30ម៉ែត្រដល់ផតអស់ហើយមិញតែវាគោលអង្តែទូរស័ព្ទបាទនឹងចូលកាមេរ៉ាអានេះយើងឧទាហរណ៍ទៅឆ្ងាយឧទាហរណ៍មានទៅឆ្ងាយឧទាហរណ៍មានទៅថតខោឆ្ងាយចាឧទាហរណ៍ចាចាឧទាហរណ៍ទៅឆ្ងាយទៅឆ្ងាយវាមាននេះមិនចាំបាច់ប្រាប់នេះអានេះមើលមើលនេះវិញវាប៉ះហើយអានេះវានេះមិញឃើញនេះនេះប្រាប់នេះនេះស្ញាព្រួយណាបើយើងបកមកអាខៀវនេះកន្លែងយើងនេះបាទនេះស្ញាព្រួយមកក្បែរមកយើងបកមកយើងវិញបាទឥឡូវមិញធ្វើទៅបាទបកមកយើងបកមកយើងទៅមុខបាទបាទបាទអានេះតោតោគូតោគូយកមកនេះបាទអានេះមកខ្លួនវាវិញបាទតែវាអត់ងាយហួសទេអានេះ10គីឡូដល់មិនមកផងអានេះវាទៅលើទៀងបាទវិញអានេះមានថតវីដេអូហ្នឹងមិញមានថតវីដេអូហ្នឹងបាទវីដេអូដើរបាទមិញបាត់វិញហ្នឹងបាទចង់វល់លៃវល់លៃអានេះអូ10គីឡូជាងទេញ៉ែចង្ងាយបាទ10គីឡូជាងកពស់1គីឡូចង្ងាយ10គីឡូជាងឆ្ងាយពីណាពីខ្ញុំដល់អូបសានដល់កបរៃ10គីឡូជាងណាបាទអានឹងបានតែយើងហ៊ានដែរយើងមិនហ៊ានហ៊ានថោះដែរហាតែយើងខ្ញុំធ្លាប់ផងវាអស់ចិត្តមើលផងត្រូវឡានវិញបាទគឺប្រាប់ថាចិត្តតៃគេប្រាប់យើងចំអានេះបានវាអត់មានចោះភ្លឹបទេអានេះវាចោះតាមតាបណ្ដោយបាទអត់មានចោះក្ដុកបណ្ដោយទេហ្នឹងហើយសាតែចោះឡើងចោះសិនទៅពេលឲ្យឡានឡើងឲ្យវាទៅរកខ្លួនឯងហ៎បាទប៉ាមីឲ្យវាទៅរកខ្លួនឯងហ៎បើឡូមីចង់ឲ្យរកខ្លួនឯងមានចោះឆ្ងាយបណ្ដោយឡើងខ្ពស់មកខ្ញុំទៅឆ្ងាយបណ្ដោយទេឧទាហរណ៍ខ្ញុំប្រាប់អូចង់រូនដែរអាចមកទៅមិញសាកមើលទៅវាបុកទេអត់សាកមើលមិញសាកមើលទៅសាកមិញបុកអត់
សាកមើលសិនរបស់ខ្ញុំតែថាខ្ញុំសាកមើលសិនរបស់ហ្នឹងបាទសាកមើលសិនទៅមើលវិញមកត្រឹមណាតមុកមិញតមុកអានេះតមុកចាតមុកហ្មងបាទមកស្មើមានការពីឡងមិនក៏មិនហ៊ានណាបាទថើក្រោយវិញមិញក៏មិនទីក៏មកមិញសាកមកមិញសាកមកអរអីទេមិញសាកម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 កហើយវាមកទីមកយ៉ាយ៉ាតែយើងជីបុកវិញបុកហ៎បើវាអត់មកវាអត់មកវាអត់មកទេបានប៉ឹងហើយមានជាក៏អត់មកដែរសាកមើលមិនចាប់មុខទៀតណាឃើញអត់វាអត់មកហើយបាទវាជាប់ប៉ឹងហើយដោយសារវាផាច់ប៉ះមនុស្សអស់ប៉ឹងហើយមកតក្រោយបានអើអូតាចាបានឃើញណាអាត្រូននេះចាំអីក៏មិនឃើញអត់ទេសម័យបាទថតរូបដល់បាទថតបានអត់ដឹងថាលុយអត់ដឹងថាថតអីជួបความដាក់វាតិចតានេះវាមើលខ្លួនឯងតានិយាយដាក់វាតិចតាអានោះតាំងពីបានឯងកំពុងថតកូនណាកាឡាទេចេញនេះបាទអានេះយ៉ាលឺទេណាពូនោះនេះអត់មានអត់ថ្មអត់ថ្មអត់វាអត់ថ្មទេអត់ថ្មគេហ៎មិនថាអត់ថ្មវាថ្មឲ្យចោះឲ្យយើងចោះប្រយទៅយកអត់ថ្មយើងដោយសារត្រូននឹងយើងមើលឃើញបាទយើងចោះប្រយទៅអត់ថ្មមួយអត់ទេអត់ថ្មវាបាទវាប្រាប់ទៀតទៀតឲ្យយើងថាអត់ថ្មហ៎អត់ចោះទៀតឲ្យផុតមកភ្លួបាទដាក់លេនេះគឺចោះបាទអស់ទៅបាទចាប់មកយើងបាទបាទពីរដងអូចាំទៅត្រូនចោះអោអស់ដល់បាទទៅហើយភ្លឹបហៅអោវាអោចូលទៅចាំមើលបាទមិនកុំឲ្យវាបាទមកលឿនបាទលោអស់ថ្មមួយហ៎ពូចាក់មុនបាទថ្ងៃមកអស់ថ្មដោយសារថ្មយើងអត់ពេញមិនតាន់នេះទេវាអត់ពេញយើងសាកវាសិនយើងប្រើសាកវាសិនទៅសាកចោលសិនទៅសាកឲ្យពេញមួយទៅបិទសិតបិទ3 2ដងថាវើសិនណានេះគេទៅគេមើលអីបាទរួចយើងបត់ទុកសិនមើលសាក់បត់ទុកមកពីនេះតាយហីសាក់មកបត់ឲ្យមកដល់តាញ៉ៃរកគាត់បាទអូស្លាប់វាបត់ទុកខាងមកបាទចាពីនេះតាញ៉ៃលេងធួយអាប្រាក់បាញ់សោមទេនេះបាញ់ទីនោះ10000ជែកងវូយន្តហោះយ៉ាងទៅលេងយន្តហោះមិនបាទនោះមានក្រោបមួយមានក្រោបវិទ្យាណាបាទអាក្រោបខ្មៅមិញក្រោបកាមេរ៉ាវិញកាមេរ៉ាខ្មៅចឹងដោះសាកមកវិញដល់ក្នុងនេះក្រោបខ្មៅកដៅដែរណាក្រោបវិញបាទនេះក្រោបអីសិនដាក់នេះហ៎ដាក់នេះមុនអោះអានេះចំមិនចេះអូនេះចេះមានតែមានគ្រឿងវាអូកប់ចូលបាទចូលចូលបាទជាប់ហើយដល់ពេលនេះបាទយើងបាយស្កាត់បើកវាវិញបាទអានឹងយើងនេះការពារកាមេរ៉ាបាទការពារកាមេរ៉ាវាថ្លៃហ៎បងនោះដាក់ចូលក្នុងប្រអប់វាមានគ្រឿងវាដាច់ដាក់នោះគឺខាងនោះបាទនោះវាមានតាមស្នាមវាបាទដាក់ចូលមកបាទវាថ្មយើងសាកអឺនេះឯងសាកផងមីពេលយើងដាក់ចូលយើងដោះទុកខ្លាចទៅវាកូនចឹងមានកន្លែងគ្រឹះដាក់ខាងក្រោមណាខាងក្រោមខាងក្រោមមានកន្លែងគ្រឹះដាក់ទៅខាងក្រោមក្រោមកាមេរ៉ាក្រោមដ្រូនវាមានខ្លួននេះប្លោះវានេះនេះសងខាងបាទវាមានផងយកដាក់ទៅណាជ្រួយចូលបាទចូលហើយអានេះអើអត់តែនឹងបត់វាទៅបត់តាមនេះវាទៅណាទៅតាមគលៈវាទៅជាប់ជាន់លើគ្នាទៅមិនចាច់ចន់បាទនឹងណាមួយនោះខ្សែភ្លើងនេះខ្សែភ្លើងនោះនោះលើសំបុកនេះទៅស្បឆាតនេះបាទខ្សែនេះសាកវាហើយទៅខ្សែវានោះមួយនឹងដុំសាកទូសាប់យើងហ្នឹង
ឬក៏មានអានឹងអានឹងឡែនព្រោះឡែនសម្រាប់យើងថតថ្ងៃថតឲ្យក្បោយវាកង់អីចឹងអានេះសម្រាប់សាក់ថ្មបាទសាក់ថ្មឬក៏មានអាឆ្នាំងសាក់ទូសាប់យើងក៏សាក់បានព្រោះអានេះដាក់ចុងក្បោយអានឹងសាក់វាសិនមិញអានវាថ្មហ្មងយើងសាក់វាថ្មតែថ្មទាំងបាទថ្មទាំង3សាក់ទាំង3ហ្នឹងសាក់ឡើងទាំង3ប្រហែលចាណាអាខ្ទួយត្រូនអាខ្ទួយត្រូនមិញអាថ្មខ្ទួយនោះវាមានថ្មតែថ្មអត់ដោះចេញហើយដោះចាំនេះអត់មានក្បាលវាមួយអត់អានវាមកឲ្យប៉ិតប៉ិនហ្នឹងហើយព្រោះយើងមានក្រុមសាទូសាយើងដល់តទៅហ្វូនបាទដល់ដល់អាអាដុំដុំសាបាទដុំសាបាទវាបាទហ្នឹងហើយដុំសាយើងដុំសាអត់ឃើញមានឲ្យមកវាតែប៉ុណ្្នឹងហើយហ្នឹងហើយវាឲ្យប៉ុណ្្នឹងហើយសាបានមកទាំង3ហើយបានដាក់មកបាទដុំទាំង3អត់វាអត់មានបន្តទេអាស្ទុយត្រូនអាស្ទុយអាដុំហ្នឹងមានថ្មដល់នោះដោះចេញមកឲ្យតើដោះវាចេញមកឲ្យយកតែសាទេចុះនោះនោះហ្នឹងហើយនោះ3មួយអាប៉ិនប៉ិនថាអានេះខ្សែមួយទៀតហ្នឹងបាទនឹងខ្សែមួយទៀតខ្សែតែមួយទេតែយើងមានខ្សែមួយទៀតដាក់មួយទៀតទៅព្រោះខ្សែទូសាខ្សែដូចគ្នានឹងបាទដូចគ្នាទៅគ្នាប្រើបានបាទប្រើបានខ្សែទូសាក៏បានប្រើបានខ្សែទូសាយើងចានេះដាក់អញ្ចឹងអានោះអញ្ចឹងមានសាកវាសិនទៅព្រោះយើងអត់តអានោះអស់ថ្មដែរអត់មានអីអីអត់មានណាមានដល់ណាទៅសាទៀតប្រើទៅឲ្យសាសាអាថ្មអានេះមួយនិងអានោះមួយបានចែចែយកនេះទៅសាទៅបាទនេះមានមានណាប្រើ Samsung iPhone អត់អស់ Samsung iPhone អត់ទេអាអពោយោខ្សែមានហើយទៅដាក់មើលខ្សែខ្មៅមាន3តែកាទេអានេះដូចជានេះយកមកសាក់ក្បាល iPhone ចេញថ្មីចានេះស្រាប់អានឹងឡែនព្រោះឡែនស្រាប់មួយទៅសិនប្រាប់អាឡែននឹងស្រាប់ការពីដូចយើងថតកុំឲ្យឆេះបីចឹងព្រោះថ្ងៃចឹងបើខ្ញុំមិនដែរប្រើផងព្រោះសេរីចឹងវាអត់មានអានេះសេរីមាននេះឡែនស្រាប់វាដាក់ពីមុខកាមេរ៉ាបាទមុខកាមេរ៉ាវាតែព្រោះស្រាប់យ៉ាងដូចនេះអូឡែនដូចភ្នែកបាទអូយើងយ៉ាងដូចបើថាបើថាបើថាអានេះបើថាមកពីភ្នំមានហ្នឹងភ្នំមកឯណាមើលលោមួយមើលលោមួយឡែនដាក់ភ្នែកកន្លែងណាភ្នែកភ្នែកតែត្រូវដាក់អូឡែនកំងកំងអីគេធ្វើម៉េចហ្នឹងបាទនឹងបាទបាទនឹងឯងនោះសាលោកមិនដាក់មែនទេបាទអានេះគ្រាន់តែវានេះពីមុខនេះវាមុខវាណាមុខសាក់សិនណាអាកន្លែងកាមេរ៉ាវានឹងកន្លែងនេះវាមានកលឹះដោះវាយើងខ្ជិលដោះមិនដោះទេមិនដោះនេះឯងមុខមុខណាយ៉ាងណានេះតែឯងមែននេះអាហ្នឹងអាហ្នឹងកាមេរ៉ានេះឃើញទេបាទដោះមកហើយដាក់ទៅបាទចូលនេះវាមានកលឹះវាកាច់ខ្ជិលបើយើងកុំកាច់អីមិនប្រើវាខាច់បាទយើងស្បៃយើងទៅទៅធ្វើបាទប្រើតែប៉ុណ្្នឹងអានតិចនោះ50ដុល្លារបាទនេះអូយអាតិចតិចនឹងថ្លៃហ្នឹងថាតិចតិចនឹងថោកហ្នឹងអាក្រុមហ្នឹងថ្លៃហ្នឹងដូចជាអាសាក់ពីរសាក់ឆ្នាំសាក់មកដប់នោះមួយសាក់នឹងអាឯម៉ាស៊ីននេះមួយបាទម៉ាស៊ីនមួយបើថាពេលយើងប្រើមែនទែនអាតេឡេវាអង្គអស់ថ្មទេថ្មអស់3ហ្នឹងមិនតអស់ថ្មវាអាតេឡេនេះហ៎បាទអាខ្នាតណាបាត់ហ៎នេះនេះចុះអានេះចង្ហាលវាហ៎អានឹងបាទចង្ហាលវាពេលវាបាក់បែកបាក់ខូចហើយយើងអាចដូរបានសាក់ធម្មតាទៅតែក្បាច់អាបាទមិនគេមកមកដល់មកគេដាក់មកបងគឺចាំមានទេតិចមកអានឹងចង់ដូច iPhone បាទវាប្រើទូរស័ព្ទអាឆាំងសាក់ទូរស័ព្ទចាំមកគេដាក់ឲ្យខ្ញុំហ្នឹងទៅហើយអូអាឡែនខ្ញុំទិញអត់ដែរហ្នឹងអាឡែននេះដាក់ចូលក្នុងទិញបាទខ្ញុំឯងទិញបាទរកប៉ុណ្ណឹងទិញក្បាលខ្លួនឯងទៀតចាំមកគេដាក់ឲ្យខ្ញុំហ្នឹងធ្វើម៉េចមិនជ្រុះបបរូបជ្រុះអានោះថងបាទឥឡូវចឹងណាដាក់ឆាចសិនដាក់ឆាចសិនទៅនេះដាក់មួយទៀតមានខ្សែដែរមានខ្សែខ្សែនេះខ្សែមានឆ្នាំងសាក់ទូរស័ព្ទអត់ទូរស័ព្ទពីគេទូរស័ព្ទអាចដូចអមិញហ្នឹងឆាចដែរអត់ទេអា Samsung ហ្នឹងហើយ Apple ហ្នឹងទាំងពីរអានេះដោតទៅក្បាលអានេះដោតយកអាដូច Samsung ដោតដល់ទៅត្រូវតើមកដាក់ចូលទៅតែយើងដំបងយើងនេះចែតែពេលយូរយូរស្រួលបាទតែយើងប្រើចូលហើយពេលមានជ្រុងវាទៅដាក់បាទជាប់អានោះមានរយទៀតអានោះគឺដាក់នេះទុកនេះវិញអត់ទេមើលតោកនេះទេបាទដាក់លើនឹងមកកាពីយើងទៅឆ្ងាយទៅអីដាក់ជ្រុងបាទដាក់នឹងមកកាពីរត់មកបាទកាពីខ្លាចយើងទៅវាយើងមើលមិនឃើញអស់អានោះសាររបស់ចោលហ្នឹងរបស់ចោលអស់ចោលទៅអស់ឯងស្គីតកបោកទៅបាទអូណាសិផោយអត់ទេសិផោយដល់ទៅ